បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះគឺនាំបងប្អូនមកមើលកម្មវិធីមួយដែលមានអត្ថប្រយោជន៍ចំពោះទូរស័ព្ទរបស់យើងបាទអញ្ចឹងគឺកម្មវិធី keyboard បាទកម្មវិធី keyboard នេះគឺយើងអាចប្រើនៅលើទូរស័ព្ទដៃរបស់យើងរួចហើយយើងអាចប្រើជាភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានភាសាអ្វីផ្សេងទៀតក៏បានដែរគឺវាអាចដាក់បានច្រើនសម្រាប់ភាសានៅលើ keyboard នេះដែលយើងត្រូវការប្រើបាទដែល keyboardនេះគឺមានឈ្មោះថា Multilink Keyboard អញ្ចឹងចង់ដឹងថាតើការdownload និងការតម្លើងវាយ៉ាងម៉េចអូខេតោះទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទដំបូងគឺបងប្អូនគាត់ទៅចុចពាក្យថា Play Store រួចបងប្អូនសរសេរពាក្យថា Multilink បាទគឺនៅខាងលើនេះ Multilink Keyboard បាទ Multilink Keyboard អញ្ចឹងគឺមានវាមាន2សម្រាប់ឲ្យជ្រើសរើសអញ្ចឹងគឺបងប្អូនអាចជ្រើសរើសខាងលើនេះទី1នេះតែម្ដងបាទអញ្ចឹងគឺវាចាញ់រូបភាពបែបនេះមកអញ្ចឹងគឺបងប្អូនคลิกពាក្យថា install រួចបងប្អូនចុចពាក្យថា accept បាទដូច្នេះគឺវាកំពុងធ្វើការ download ឲ្យបាទអញ្ចឹងសូមរង់ចាំបន្តិចបាទអញ្ចឹងគឺការ download របស់យើងគឺបានរួចជាស្រេចហើយអញ្ចឹងបងប្អូនគ្រាន់តែคลิกពាក្យថា open បាទអញ្ចឹងគឺវាធ្វើឲ្យយើងដំឡើងវាបាទបានន័យថាយើងដំឡើងវាដើម្បីប្រាស់ប្រាស់នៅ keyboard នេះតែម្ដងបាទអញ្ចឹងទី1យើងคลิกពាក្យថា enable ហ្នឹងមកយើងចុចពាក្យថា Multilink Keyboard បាទអូខេរួចយើងបែកមកវិញយើងចុចកន្លែងពាក្យថាលេខ4បាទ enable language បាទអញ្ចឹងយើងមើលភាសាដែលយើងត្រូវការប្រើអញ្ចឹងយើងក៏ជ្រើសរើសវាមកទី1ភាសាអង់គ្លេសគឺខ្ញុំគ្រេចហើយបែបភាសាដែលយើងត្រូវការប្រើភាសាអង់គ្លេសទី1បាទសូមរងចាំតិចខ្ញុំរកភាសាខ្មែរបាទនេះគឺជាភាសាខ្មែរបាទអញ្ចឹងយើងคลิกលើពាក្យភាសាខ្មែរមួយទៀតមកខ្ញុំសិលេចលើពាក្យកូរ៉េមួយទៀតបាទ Han Google បាទអញ្ចឹងគឺខ្ញុំប្រើ3ភាសានេះគឺភាសាទី1ភាសាអង់គ្លេសភាសាទី2ភាសាខ្មែរបាទអញ្ចឹងគឺភាសាកូរ៉េភាសាខ្មែរនិងភាសាអង់គ្លេសអញ្ចឹងយើងបែកមកវិញមកបាទរៀងស្អកកូនបន្តិចអញ្ចឹងដល់ពេលដែលយើងតម្លើងរួចហើយយើងថេសវាមើលបាទថេសកន្លែងនេះបាទអញ្ចឹងគឺវាអត់ទាន់ចាញ់មកទេអញ្ចឹងយើងទៅមើលកន្លែងkeyboard setting បាទកន្លែង keyboard settingយើងសិលេចឡាញនេះមកបាទសំទោសផងគឺរឿងប្រដាសាយដល់ពេលអញ្ចឹងគឺនិយាយឲ្យសិច្បាស់ហើយគឺសូមអធិស្ឋានផងបាទអញ្ចឹងគឺคลิกឡាញនេះមកទៀតមកបាទអញ្ចឹងគឺវារួចរាល់ហើយអញ្ចឹងក៏យើងមើលនៅចំណុចកន្លែងទី2បាទចំណុចទី2យើងចុចពាក្យថា Multilink Keyboard បាទអញ្ចឹងគឺយើងអាចថេសវាបានហើយថេសកន្លែងនេះបាទគឺទី1ភាសាអង់គ្លេសបាទអញ្ចឹងយើងคลิกលើវាទី2ភាសាខ្មែរបាទភាសាខ្មែរទី3គឺភាសាកូរ៉េបាទអញ្ចឹងគឺបងប្អូនឃើញហើយគឺងាយស្រួលមែនទែនអញ្ចឹងយើងអាច download វាបាននៅក្នុង Play Store បាទអញ្ចឹងគឺMultilink Keyboard នេះគឺវាងាយស្រួលសម្រាប់បងប្អូនប្រើជាភាសាខ្មែរភាសាអង់គ្លេសភាសាកូរ៉េឬក៏ភាសាអ្វីផ្សេងដែលបងប្អូនអាចត្រូវការប្រើប្រាស់អញ្ចឹងណាអញ្ចឹងគឺវាអត់មានងាយអត់មានអីពិបាកទេបងប្អូនគ្រាន់តែចុចចូលកន្លែង Play Store នឹងមករួចវាយពាក្យថា Multilink Keyboard នឹងមកយើងធ្វើការ download នឹងដំឡើងវាជាការស្រេច
បានអញ្ចឹងគឺអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយទៀតហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំបាទទាំងអស់គ្នាបានអញ្ចឹងជួបគ្នានៅវីដេអូ